នេតានយាហូថ្លែងថានឹងមិនមានការដោះលែងភេរវករជាថ្មីនឹងការដកកងទ័ពចេញនោះទេខណៈដែលមានរបាយការណ៍ជាច្រើនបានកើតមានឡើងក្នុងក្របខណ្ឌនៃការដោះដូរអ្នកទោសរវាងハマសនិងក្រមសកម្មប្រយុទ្ធハマសនិងក្រមកងទ័ពអ៊ីស្រាអែលនៅក្នុងចេតនានៅក្នុងការបញ្ចប់ឬក៏បញ្ឈប់សង្គ្រាមហើយនឹងដោះលែងអ្នកទោសត្រុំត្រីធំនោះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនជាមីនណេតានយាហូបានមានប្រសាសន៍នៅថ្ងៃអង្គារប្រាប់ទៅកាន់សាសននិកជននៅ កោវិឆ្លារយោធានារទីក្រុង West Bank ឲ្យដឹងថាអ៊ីស្រាអែលនឹងមិនដោះលែងភេរវកររាប់ពាន់នោះទេលោកបានមានប្រសាសន៍ថាយើងនឹងមិនដកកងទ័ពរបស់យើងចេញពីតំបន់ Gaza Strip ហើយយើងក៏នឹងមិនដោះលែងនៅភេរវកររាប់ពាន់ដែរលោកបាននិយាយថារឿងទាំងពីរនេះនឹងវាមិនអាចកើតឡើងបាននោះទេអ្វីដែលកើតគឺជាជំនះបដិមុខតែម្ដងប្រព័ន្ធផ្សព្វផ្សាយជាច្រើនបានគូបញ្ជាក់ថាអ៊ីស្រាអែលបានយល់ព្រមនៅក្នុងកំឡុងពេលដែលលោក មានការជួបប្រជុំនៅទីក្រុងប៉ារីជាមួយនឹងសហរដ្ឋអាមេរិកជាមួយនឹងកាតាជាមួយនឹងអេហ្ស៊ីបអំពីក្របខ័ណ្ឌនៃការដោះលែងចំណាប់ខ្មាំងរបស់អ៊ីស្រាអែលដោយចាប់ផ្ដើមពីស្រ្តីកុមារមនុស្សចាស់និងអ្នកជំងឺហើយវាគឺជាដំណាក់កាលមួយនៃដំណាក់កាលបញ្ឈប់ក្នុងសង្គ្រាមរបស់ហាម៉ាស់ ហើយដល់ទូរនេតិដើម្បីនាំផ្លូវទៅរកดําណិការផ្សេងផ្សេងទៀតអ៊ីស្រាអែលបាននិយាយអំពីការអនុញ្ញាតឲ្យមាននៅជំនួយជាច្រើនចូលមកកានតំរងកាសាហើយមាននៅការដោះលែងអ្នកជាប់ទោសនៅជាប្រជាជនប៉ាឡេស្ទីនទ្រុងត្រីធំគឺគឺជាក្របខ័ណ្ឌមួយដែលມັນផ្ដល់ឲ្យនៅការឈប់បាញ់ជាអចិន្ត្រៃយ៍នេះទេយ៉ាងណាមិនអ៊ីស្រាអែលបានបញ្ជាក់យ៉ាងដូចនេះការិយាល័យនយោបាយរដ្ឋមន្ត្រីនៅថ្ងៃអង្គារបានចេញនៅសេចក្តីថ្លែងការណ៍មួយដែលប៉ះដីឆែថាអ៊ីស្រាអែលយល់ព្រមចំពោះក្របខ័ណ្ឌនៅក្នុងការដោះលែង សម្រាប់ខ្មាំងជាមួយនឹងក្រុមឧទៀមហើយរបាយការណ៍នោះគឺជារបាយការណ៍មិនប៉တ်របាយការណ៍នោះរួមជាមួយនឹងលក្ខខណ្ឌដែលមិនអាចទទួលយកបានរបស់អ៊ីស្រាអែលនោះទេបើយោងទៅតាមប្រព័ន្ធផ្សព្វផ្សាយរបស់អ៊ីស្រាអែល Channel 12បានឲ្យដឹងថាមានសំណើកាត់ឡើងឲ្យមានបទឈប់បាញ់ចំនួន45ថ្ងៃក្នុងការប្រយុទ្ធដើម្បីដោះលែងចាប់ខ្មាំង35ទៅ40នាក់ជាលើកដំបូងឲ្យនឹងថ្មោដោះដូរជាមួយនឹងអ្នកទោសប៉ាឡេស្ទីន100ទៅ200នាក់តាមរយៈរបាយការណ៍នេះនេតានយូហ៊ូបានប្រាប់ថា បានសះនិសិតថាអ៊ីស្រាអែលនឹងមិនបញ្ចប់សង្គ្រាមជាមួយនឹងការជូកជ័យបានតិចតួចឡើយក្នុងចំណោមគោដៅធំដែលយើងដាក់គោលដៅរបស់យើងគឺកំទេចក្រុមហាម៉ាសត្រឡប់មកវិញទាំងអស់តែម្ដងនៃចំណាប់ក្មាំងហើយសន្យាថៃកាសានឹងមិនមាននៅការបង្កហេតុការកំរាមកំហែងមកកាន់ដល់អ៊ីស្រាអែលនោះទេនេះមិនមែនជាជុំអ្វីមួយទៀតនេះមិនមែនជាការដោះដូរការវិយប្រយោជន៍ហើយនេះមិនមែនជាប្រន្តបត្តិការឡើយវាគឺជាជាជុំអ្នកពេញលਿੰងតែម្ដងហើយគ្មានអ្វីតិចជាងនេះដែលខ្ញុំទទួលយកនោះទេខ្ញុំប៉ា ញាជាតិហើយអ្នកប្រាញ្ញារបស់យើងបានបញ្ញាជាតិហើយហើយក្រុមសកកម្មប្រាញ្ញារបស់យើង subset តែបញ្ញាជាតិយឺណមិនយកបានឡើយនៅជ័យចំណេះបន្តិចបន្តួចក្នុងជ័យចំណេះជាក់ស្ដែងធំធេងដែលយើងអាចនឹងទៅធូបានមេនឹងនាំប៉ប្រឆាំងរបស់អ៊ីសាយយ៉េលេពីតបានប្រកាសថាគណៈប៉របស់ពួកគេគឺគ្រប់តរឲ្យមាននៅការប្រកុលនៃចំណាប់ខ្មាំងមួយចំនួនមកកាន់ប្រទេសវិញឲ្យសន្យាជាមួយនឹងរដ្ឋាភិបាលថាបង្កើតឡើងនៅប្រព័ន្ធសុវត្ថិ ភៀមហើយក៏បានរិះគន់ចំពោះការឆ្លាយតរបស់លោកនេតានយ៉ាហូផងដែរយ៉ាងណាមិញរដ្ឋមន្ត្រីសុនដសុកជាតិអ៊ីតាមឺបែនវីបានមានប្រសាសន៍ដោយគំរាមទាញទម្លាក់រដ្ឋាភិបាលបើសិនជាដំណោះស្រាយនេះប្រថុយប្រឋានហើយឈានមិនសម្រាប់នៅតំបន់ហាម៉ាលាពីតបាននិយាយអំពីការណាំចំណាប់ខ្មាំងគឺជាទួលនទីមួយរបស់ពួកគេហើយគឺជាអ្វីដែលសេចក្តីប្រាថ្នារបស់ក្រមគ្រួសារទាំងយប់ទាំងថ្ងៃសម្រាប់មេរឹងណោមហាម៉ាបាននិយាយថាក្រមភេរវករបានទទួល ហើយនៅសំណាររបតឈប់ម៉ាញ់បន្ទាប់ពីការជជែកនៅប៉ារីហើយបាននឹងពិភាក្សាគ្នាលើរឿងនេះហើយបានថៃថាលោកនឹងធ្វើទស្សនកិច្ចទៅកាន់កែរ៉ូសម្រាប់ការពិភាក្សាលើផ្នែកនៃការនេះហើយនាយេបាននិយាយថាអត្ថិភាពរបស់ក្រុមហាម៉ាស់គឺបញ្ចប់នៃការវាយប្រហារយោធារបស់អ៊ីស្រាអែលហើយធានាអំពីការដកកងទ័ពចិញ្ច្រ្ងងរបស់អ៊ីស្រាអែលនៅតំបន់កាហ្សានៅល្ងាចថ្ងៃច័ន្ទហាម៉ាស់បានបដិសេធនៅក្នុងក្របខណ្ឌថ្មីសម្រាប់មូលហេតុស្រដៀងគ្នាហើយ រំភើបវេកការនេះបានចេញនៅសេក្រីតថ្លៃកាអំពីកងកម្លាំងតូចតូចដែលស្ថិតនៅជាកងកម្លាំងរំដោះប៉ាឡេស្ទីនបានតទូយថាអ៊ីស្រាអែលត្រូវតបវិញចូលអំពើឈ្លានពៀនដល់កូក្លឿនដកកងតបចេញពីកាសាមុននឹងមានការដោះដូរកើតមានឡើងមន្ត្រីហាម៉ាស់ជាន់ខ្ពស់ម្នាក់បានអិលឡើងថាក្រុមភេរវកម្មរបស់ពួកគេគឺចង់នៅក្នុងការទទួលបានបတ်ជួយបាញ់គ្រប់ជ្រុងជ្រោយហើយនឹងបတ်ជួយទាំងស្រុងនៅតំបន់កាសាដែរឯក្រុមជាហាឌីសឡាមភេរវកម្មរបស់ប៉ាឡេស្ទីនមួយដែលមាន អ្នកទំនងជាស្្និទ្ធស្ន н នឹងហាមណាក៏បានឲ្យដឹងថាខ្លួនគេនឹងមិនតេតងជាមួយនឹងករណីចំណប់ខ្មាំងអ៊ីស្រាអែលនោះទេបើសិនជាគ្មានការធានាអំពីបដឈប់បាញ់ប្រកបដោយភាពគ្រប់ជ្រុងជ្រោយនិងដកកងទ័ពអ៊ីស្រាអែលចេញពីតំបន់កាសាទាំងស្រុងនោះមន្ត្រីរបស់អ៊ីស្រាអែលបានប្រាប់ការសាព័ត៌មាន Time of Israel ឲ្យដឹងថាពួកគេមានការប្រុងប្រយ័ត្នណាស់ហើយនេះគឺជាដំណើរផ្លូវដវេងចំណែកឯលោក Anthony Blinken រដ្ឋមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកជឿថាដំណោះស្រាយមួយនេះឬក៏សំណើមួយនេះគឺវាធ្ងន់ រវ ан ហើយវាគឺជាការเตรียมเตียខាងមួយក៏ប៉ុន្តែហាម៉ាស់ក៏ត្រូវតែធ្វើសិក្ដីសម្រាប់ចិត្តរបស់ពួកគេផងដែរ ត្រូវបានជឿថាពេលបច្ចុប្បន្ននេះប្រមាណជាអ្នកដែលនៅសល់ជាចំណាប់ខ្មាំងក្នុងដែនហាម៉ាស់ក្រោយពីចាប់នៅថ្ងៃទី7តុល្លារគឺ132នាក់ហើយពួកគេសតែនៅតំបន់កាសានៅក្នុងពេលនេះហាម៉ាស់បានเตรียมទីឲ្យមានបដចប់បាយឬក៏បញ្ចប់សង្គ្រាមនេះតែម្ដងហើយដកកងទ័ពរបស់អ៊ីស្រាអែលចេញជាលក្ខណៈនៅក្នុងការដោះលែងតែជាការเตรียมទីនេះត្រូវបានបដិសេធដោយអ៊ីស្រាអែលតាមរយៈមេដឹកនាំរបស់ប្រទេសនេះតែម្ដងអ៊ីស្រាអែលបានឆ្លៃតបចំពោះអង្គរបស់ក្រុមហាម៉ាស់ក្នុង 77ដុល្លារមកទល់បច្ចុប្បន្ននេះគឺការបំផ្លាញក្រមនេះនៅឯតំបន់កាសាទាំងភៀកខឹងជើងនិងរហោដល់ភៀកខឹងត្បូងនេតានយាហូនៅតែសេចក្ដីនៅក្នុងការបន្តការប្រយុទ្ធរហូតតទៅតែជំនះពេញលេងមានលោកក្រមហាម៉ាស់ត្រូវបានសម្រេចនេតានយាហូយ៉ាណាមិញក៏ប្រជុំនិងសំពីតពីក្រមគ្រួសារនៃចំណាប់ខ្មាំងទៀមទីឲ្យមានការបញ្ជូនមនុស្សជីវិតទីសឡាញ់របស់ពួកគេត្រឡប់មកវិញអ៊ីសាយបានបញ្ជាក់ថាកងតបរបស់ហាម៉ាស់ស្លាប់ជាង6000នាក់នៅក្នុងពេលនេះខណៈដែលខ្លួនពួក កងទ័ពរបស់ពួកគេស្លាប់ត្រឹមតែ28អ្នកតែប៉ុណ្ណោះនៅក្នុងពេលនេះចំនួនអ្នកស្លាប់នៅក្នុងສົង្រ្គាមអ៊ីស្រាអែលនិងហាម៉ាស់ជាចំនួន តែអង្គប្រជាជនអណ្ដងស៊ីវល26000នាក់ហើយភៀកច្រើនគឺប្រជាជនប៉ាឡេស្ទីនដោយសារតែករណីនេះតុលាការយុតិធអន្តរជាតិបានបញ្គប់ឲ្យអ៊ីស្រាអែលកម្រិតចំពោះចំនួននៃការស្លាប់នេះហើយនឹងការខូចខាតដោយបញ្ដោយមិនទាន់អាចនៅក្នុងការបញ្ឈប់បាត់ជួបបានទាំងម្ដងទេតែត្រូវបង្ការខ្ពស់ចំពោះអង្គពេលប្រឡាយគួយសានអាហ្វ្រិកខាងត្បូងគឺជាអ្នកនាំរឿងក្តីរបស់អ៊ីស្រាអែលនេះទៅកាន់តុលាការយុតិធអន្តរជាតិតុលាការអន្តរជាតិនីប្រទេសហូឡង់ហើយនៅក្នុងពេលនេះមិនទាន់ បានមានជេកាបង្ការវិធានការបណ្ដោះអាសន្ននៅឡាយនោះទេតែទលាការបានអនុញ្ញាតឲ្យមានជប់នៅសកម្មភាពនៃការវាប្រហារនេះបន្តដោយអនុញ្ញាតឲ្យអ្នកលំនៅឋាននៃកាសាអាចទៅបាលនៅក្នុងជំនួយក៏ដូចជាវិធានការប្រកបដោយភាពសមហេតុសមផលនៅក្នុងការបង្ការអង្គើប្រឡាយពិសាស